អ្នកជំងឺកូវីដ-4អ្នកទៀតបានជាសះស្បើយខណៈដែលមិនមានអ្នកឆ្លងថ្មីនៅព្រឹកនេះ ក្រសួងសុខាភិបាលបានប្រកាសនៅព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2020នេះថាអ្នកជំងឺកូវីដ-19 4អ្នកទៀតបានជាសះស្បើយដែលជាអ្នកជាប់ពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍ 28វិច្ឆិកានិងនាំចូលពីក្រៅប្រទេសនិងមិនមានករណីឆ្លងថ្មីនោះទេនៅថ្ងៃនេះក្រសួងបញ្ជាក់ថាអ្នកជាសះស្បើយទាំង4អ្នករួមមានមួយបុរសចិញ្ចិតខ្មែរអាយុ33ឆ្នាំជាអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍ 28វិច្ឆិកាមានអាសាថានស្នាក
ដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងនិងមកដល់កម្ពុជានៅថ្ងៃទី13ខែធ្នូឆ្នាំ 2020 ត្រូវបានព្យាបាលជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ។បីស្ត្រីជនជាតិជប៉ុនអាយុ28ឆ្នាំស្នាក់នៅក្នុងសន្តិការគមួយក្នុងរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងនិងមកដល់កម្ពុជានៅថ្ងៃទី13ខែធ្នូឆ្នាំ 2020